ិតចំណាំព្រះវិចារណាដល់តាមចំណងចំយុតិការនេះយ៉ាងទៅនៃខណ្ឌគឺថាយើងបានឃើញហើយនៅឥឡូវនេះយើងនាំគ្នាសិក្សាអំពីប្រាណាតាមទៅយើងចម្រើនតាមដូចចង់ដើមទៅខ្លៃខ្លៃទៅល្អិតល្អិតទៅក៏លុតអស់លុតអស់ហើយបានចាប់កើតមកវិញកើតមកតើពួកបាត់ទុំអ្នកកាកាឡើងហើយកិរិយាកាឡើងហើយបានសម្រាប់ទៅអស់ទៅវិញទៅកិរិយារលុតបតិយៈកើតវិយៈរលុតគឺចោលនឹងកាឡើងហើយលុតទៅអញ្ចឹងទូរូបការផលិតទៅយើងធ្វើរូបខ្លាំងក្តៅកើតឡើងហើយបាត់ទៅអញ្ចឹងណារឹងតាំងឡើងហើយបាត់ទៅតិចតាំងឡើងបាត់ទៅតាំងឡើងវាថាបតិយាដល់វិជ្ជាលុបទៅអញ្ចឹងក្នុងអ្វីអ្វីវិក្រមសតវត្សយើងនេះគឺមានសភាពកើតរលត់អញ្ចឹងណាក្តៅក៏កើតរលត់តិចក៏កើតរលត់រិនសារមុតពេញសារមុតតាំងសារមុតតាមលំនៅរាជការនេះតាមកាលានិកលទៅនេះរូបចាសោយវេទនាទឹកកាលានបាត់ទៅយ៉ាងនេះទឹកកាលានបាត់ទៅឧបេខាកាលានបាត់ទៅតាមនោះកាលានបាត់ទៅទួងនោះកាលានបាត់ទៅនេះវិញវេទិកាទី2យើងនឹងបានឃើញការកើតនៃកាលទៅនៃវេទនាបញ្ញាការកម្មមិនប្រកាសទេសំសមាកម្មតំណងអរេបាត់ពីទៅនឹងទៅកម្មកំណត់ទៀតចិត្តចេតនាកម្មតំណងនៅតំណាកម្មនោះនឹងអញ្ចឹងវាកើតរលត់ការរលត់នៅក្នុងវិរិយកាយហើយបញ្ញាចង្ខាចិត្តចេតនាសោយរំណាចិត្តចំណាំព្រះឫទ្ធិចរណាទៅតាមអរំកើតរលត់បំកើតលកតគ្នាដូច្នេះការកើតឡើងហើយបតិយៈការលើកទៅហើយបតិយៈបានមកពោវតៈតើបាត់ទៅវយៈសំឡេងមកប៉ះបតិយៈបាត់ទៅវយៈក្លិនមកប៉ះបតិយៈបាត់ទៅវយៈណារសជាតិមកប៉ះណាស់ព្រោះប៉ះនឹងបតិយៈបាត់ទៅវយៈរិនលហើយស្ដៅប៉ះតិយៈបតិយៈបាត់ទៅវយៈបីចិត្តកាលានមតិអញ្ចឹងអ្វីអ្វីនៅក្នុងលោកនេះគឺមានដំណើរទីឧបយៈវយៈកើតនិងរលត់ទៅកើតរលត់ទៅតកាលានហើយឧបយៈតរទៅហើយវយៈដូចតែមកពុទ្ធកាកឡើងហើយឧបយៈការលាយទៅវិញហើយវយៈអញ្ចឹងណាចាកាលានឯតមកពុទ្ធមកនេះហើយបតិយៈបៃភុវិយៈបុគ្គលណាបានឃើញការកើតនៃលំទៅនៃសង្ខារខសង្ខារខគឺបញ្ញខណ្ឌយល់ទេបញ្ញខណ្ឌហ្នឹងហៅសង្ខារខគឺសង្ខារគឺបញ្ញខណ្ឌនឹងចំណាំទៅសង្ខារគឺបញ្ញខណ្ឌរូបវិញ្ញាណសញ្ញាសង្ខារវិញ្ញាណហ្នឹងគឺសង្ខារខហើយឧបាទនកសង្ខារសង្ខារដែលមានវិញ្ញាណនេះសង្ខារដែរណាតែគ្មានវិញ្ញាណអនុបាទនកសង្ខារអញ្ច
ចឹងរបស់ណាមានវិញ្ញាណហៅឧបាទនកសង្ខាររបស់ណាមានវិញ្ញាណហៅអនុបាទនកសង្ខារដូច្នេះការកាលឡើងនិងការលុបទៅការកាន់ឡើងហៅពុទ្ធិយៈបល័យដល់បែកគ្នាទៅហៅវយៈបុគ្គលណាឃើញការកើតនិងការលុបទៅជួតើបានឃើញនៅត្រៃលក្ខយល់ទេត្រៃហើយអញ្ចឹងកើតឬតតគ្នាឥឡូវពិចារណាដំណរ3បញ្ញខណ្ឌនិងអតីតកាលឡើងហើយរលុបទៅក្នុងអតីតមិនមានមកក្នុងបច្ចុប្បន្ននេះទេបញ្ញខណ្ឌនិងបច្ចុប្បន្នកាលឡើងហើយរលុបទៅក្នុងបច្ចុប្បន្នមិនមានទៅក្នុងអនាគតទេបញ្ញខណ្ឌក្នុងអនាគតកាលឡើងហើយអរលុបទៅក្នុងអនាគតមិនមានទៅក្នុងទីដទៃទេនេះដំណរ3ដល់ណោបៃហើយឥឡូវយើងនិយាយរូបមួយយ៉ាងអ្នកខ្លះជាតិមុនស្រីស្វាមីមកតិកោយ៉ាងនេះបាត់ទេជាតិមុនប្រុសស្វាមីមកតិស្រីជាតិមុនមនុស្សកើតជាទេវតាជាតិមុនទេវតាមកកើតជាមនុស្សជាតិមុនមនុស្សកើតជាទេវតាជាតិមុនទេវតាជាតិមុនមនុស្សអញ្ចឹងទេវតាអស់អាយុមកបាត់រូបនោះចិត្តទេវតាសោយហាទឹកបាត់អស់មកដល់នេះចិត្តមនុស្សរូបមនុស្សឃើញទេទីចំបច្ចុប្បន្នអតីតកាលឡើងហើយលុបបាត់មិនមានមកឡើយទេឥឡូវនេះមនុស្សជាតិមុនឆ្កែមកកើតជាមនុស្សនេះចឹងរូបឆ្កែចិត្តអាហារចាំសោយរូបឆ្កែដល់ពេលស្លាប់មកកើតជាមនុស្សរូបមនុស្សចិត្តក៏ជាមនុស្សដែរតើព្រោះយ៉ាងតើបានទេអញ្ចឹងរបស់នឹងអត់មានយកមកជាមួយទេណាណាណាបញ្ញខណ្ឌនឹងអតីតកាលណាលុបបាត់ក្នុងអតីតអត់មានមកក្នុងបច្ចុប្បន្ននេះទេហើយបញ្ញខណ្ឌនឹងបច្ចុប្បន្ននេះឥឡូវនេះដល់ស្លាប់ទៅនៅនឹងទៀតអត់មានតរណាគុតទេឥឡូវយើងគិតមើលគិតថារូបជាតិមុននៅណាលុបបាត់ចិត្តសោយចាំចិត្តដឹងនៃប្រពន្ធកូនចៅផ្ទះសម័យចិត្តមុនប្រមាណវានឹកឃើញអលុបបាត់អស់ចាំតែរូបឥឡូវនេះសោយចាំចិត្តនឹកដឹងទៅរឿងប្តីប្រពន្ធកូនចៅនឹងបច្ចុប្បន្នឥឡូវដល់ពេលស្លាប់ប្រឹកបាត់វាចិត្តក្រោយរូបផ្សេងប្តីផ្សេងប្រពន្ធផ្សេងកូនផ្សេងអាបច្ចុប្បន្ននេះបាត់អស់នេះចិត្តទៀតណាហ៎ទីចប់មកទៅណាបញ្ញខណ្ឌនឹងអតីតជាតិមុននឹងដល់ពាក្យវាលើទៅវាអស់ទៅក្នុងទៅវាអត់មានមកឡើយទេហើយបញ្ញខណ្ឌនឹងបច្ចុប្បន្ននេះកាលឡើងហើយលុបសំនឹងទៀតអត់មានទៅក្នុងអនាគតទេហើយអនាគតជាក្រោយរូបផ្សេងកាលឡើងមកផ្សេងចិត្តផ្សេងគឺលុបទៅក្នុងអនាគតអញ្ចឹងតើតតអញ្ចឹងបុគ្គលគួរប្រកាន់ថាម៉េចក្នុងមនុស្សម្នាក់ម្នាក់មិនទៀងទាត់ប្តីមិនទៀងកូនមិនទៀងចៅមិនទៀងផ្ទះមិនទៀងទ្រព្យសម្បត្តិមិនទៀងចឹងបានលោកពូថាមនុស្សក្នុងលោកដែលខានមកដែរបានព្រះជំនិត្តមិនងាយមានទេណាយល់ណាអត់ទេទាំងអស់នោះសិទ្ធិជំនិត្តរបស់គេសិទ្ធិប្រឈមជំនិត្តអស់ពួកកើតរាប់ដូចនេះម្ល៉េះហើយកើតជួបបែកជួបបែកជួបបែក
ចឹងបានរឿងមួយដែលឆ្កែមានហ្នឹងផ្ទះសំណាយថាស្រីនឹងបរោះបីនឹងពុននៅថាម្ដាយជួគគ្នាទៀតក្នុងលោកតែក៏បានជួគគ្នាជាធម្មតាបានណាស់ចិត្តទៅចិត្តបាក់ខ្វាំងណាស់ឆ្ងាយទៅចិត្តនៅបាត់ដូច្នេះបុកគ្រឿងគួរប្រកាន់ថាប្តីរបស់ខ្លួនតែមួយបានទេប្រពន្ធតែមួយបានទេកូនតែមួយបានទេម៉ែឪតែមួយបានទេរឿងហ្នឹងឯងដែលយើងបារម្ភការបានគូស្រាលយល់ណាតែមិនស្មានដំណើររឿងលៀងបារម្ភការឲ្យបានយល់លៀងបារម្ភការជាកូនតែថៃនគរកោតំពីមានសម្បត្តិ40កោដល់ពេលអាយុ16ឆ្នាំឪពុកយកទៅដាក់ប្រសាទជាន់ទី16ជាន់ទី7ការពារខ្លាយខេងក៏ឈ្មោះអេតបាក់ពលតែដល់ទីបំផុតលៀងមរាចាត្រូវស្រឡាញ់និងឧបថាយិកៈតូចមួយដែលជាអ្នកបម្រើរបស់ខ្លួនមិនឲ្យមេដាបេដាដឹងដល់សម័យក្រោយមកមេដាបេដាបានទទួលបណ្ណាការខាងកូនកលោះជំនរតីស្រីបងឯងយ៉ាងគលការហើយស្ត្រីញឹមរាចាក៏តើបន្ទមួយហើយប្តីហើយប្តីផងនោះដែលឆ្លាញ់នេះឯងហ្នឹងថាឥឡូវនេះឯងគិតមិនបើយើងនៅហ្នឹងខ្ញុំត្រូវបានតាគីហើយតែបានតាគីហើយដាច់ចប់ហើយអញ្ចឹងគិតធ្វើមិនមានរកណាស្មាក់គិតរកទាំងពីរនេះគាត់កោសតបាទទៅពីទាំងទៅសន្មត់គ្នាដាក់ខែឡើងចាំតែខ្ញុំខ្ញុំចាក់តែការផ្លែងខ្លួនគួរជាភាសាភាសាទៅទៅទៅនៅសុខមួយឆ្ងាយដាច់ស្រយតែគៀនស្គាល់ប្រកបជីវកម្មជាកសិកររកអស់ដាច់ស្លឹកឈើធ្វើស្រែធ្វើចម្ការចន្ទីដល់មួយឆ្នាំក្រោយមកក៏មានកមានបុកហើយមានបុកមកកូននឹងវាចាស់ចាស់ទីកណ្ដាលចាស់ទៅមានគាត់អបអបដៃជូនព្រមមកសុបបុតនៅទឹកម៉ែអ៊ូតែដៃទៀតទីបំផុតលឿនរត់ប្រាប់គេជិតខាងរត់មកដៃតាមទៅដល់ដល់បដាទៅកូននឹងក៏កើតនៅកណ្ដាលទៅទៅទឹកដៃប៉ុនព្រមបាត់ថាប្រកាន់ទឹកទៀតក៏អស់ទៅព្រោះបានកើតកូនហើយបើមកទៀតដល់មួយឆ្នាំក្រោយមានកូនមួយទៀតតបទៅចាស់ខ្លាឲ្យប្តីជួយទៅប្តីមិនជួយទៅខាងទៅកំពុងម្ដាយខ្លាញ់តែជាអាសកលព្រោះឯងនាំកូនវាហត់មកហើយខ្លាចម្លើងវាជួយទៅរៀងលឿនរត់ទៀតកាន់កាន់កូនទៅណាកូនមួយឆ្នាំមុនហ្នឹងក៏ទៅហត់ទៅទៅប្តីទៅស្ទាក់តើទៅនិយាយមកប្រពន្ធអារម្មណ៍វិញអត់ប្រមកចាំទៅទៅទៅហើយក៏សូមបុតកដាផ្លូវពេលហ្នឹងនេះធៀបវាហៅថាមហាអកាលមិខុបាននៅទៅធៀបខុសកាលធៀបខុសកាលជាងខុសខ្ចោលខ្ទុះធៀបផងខ្ចោលផងខ្ទុះផងពេលនេះយើងទៅប្រសូតបុត្រលងងារឲ្យប្តីឲ្យកន្លែងឲ្យប្តីហ្នឹងក៏ស្រឡឹងទៅឃើញដបមួយទៅកាប់ដើមឈើដើម្បីយកមកធ្វើជាចម្រោកអាសេរពុះពុះវែកមកដល់ចាប់ប្តីហ្នឹងស្រាប់ទៅ
ហើមស្ទីងឃឿនឃឿនអោបនឹងទៅហើយយើងពីនៅណាចាស់កៅកោរំចិត្តមិនហើយចិត្តមិនហូកាត់ដូចទឹកទឹកអូចឹងទាំងពីរទាំងបីនេះនៅរវៃនឹងចិត្តមកយកហើយក្នុងរិទ្ធិព្រៃនោះក៏ផងដែរស្ទះឲ្យទុកម្ដាយដែលចិត្តស្ទះទុខ័យស្គប់ជួននឹងបានបាយស្ទះនឹងរលំព្រេងគ្រីងហើយឲ្យទុកម្ដាយបងប្អូនយើងម្ដាយចាទាំងអស់ទៅស្លាប់របស់ខ្លួនសោះតក្លាំងពីប្រមោយោសាសពនឹងយកទៅដិតឬជុំស្គរទី1នៅក្នុងរិទ្ធិព្រៃទី1យើងរាជការនឹងដកទៀតព្រឺឡើងអាកូនមួយប្រហមនឹងយើង3កូនមួយដឹកបាយបាវមួយដីតើគឺទៅស្លាប់ឡើងឈីឡូរហូតក៏ដល់ទៅសោកសំរែងសម្រាប់យើងរៀបរាប់អស់ចិត្តទៅនាំកូនឲ្យទៅដល់ស្ទឹងមួយស្ទឹងអាសេរៈវស្័យស្ទឹងនឹងវាធ្លាប់ទៅដល់ខែ5ដីហើយដល់ពេលនឹងទៀងរធំមកលិចពេញទាំងអស់រហើយមានឆ្លមនឹងទឹកសំណាទឹកសូនបងមិនត្រូវខាងអានេះទៅហើយ3កូនតែទៅចង់យកស្រោខាងនេះស្បោទៅកាច់ទឹកឈើស្រាវដាក់នេះទៅហើយដើរចុះម្ដងម្ដងផ្សេងមើលខាងខុសឃើញសត្វខ្លែងមួយបោះពួយមកមកដុំសាច់វល់មកចាប់កូននឹងយកទៅធ្វើជាចំណីញៀមស្រែស្រែខ្លាំងណាស់ជាបាយពុំទៅអកោតបងនៅវាស្មោះណាម៉ៅវាហៅវាចាប់ដែរតែចាប់ដែរទៅកំពុងហូបគួយឆ្លាប់មួយទៀតអោះចាប់ទៅនឹងទេទីបំផុតលៀងរាជាព្រះស្លាប់ស្ដីសັບកោតនឹងពីរយំដើរចឹងទៅតើដើរទៅទៅជួបបរោះម្នាក់នៅក្នុងក្រុងសាវត្ថីសាក់សួរអំពីរឿងពុកម្ដាយហ៎ទីរះដែរគេថាញឹងអើយកុំចង់ដឹងអីចាំទៅដល់ទៅដឹងហើយកូនលោកអីចាំចង់ដឹងខលគេប្រាប់ហោនាងឯងយកមិនដឹងនេះខ្ញុំខំដឹងខ្ញុំកំពុងតែលំបាកខ្លាំងណាស់ជួយមិនក្នុងហើយស្ទះមានព្រលុំល្អបងប្អូនប្រមាណម៉ែអើយនឹងត្រូវស្លាប់ទាំងអស់ហើយគេយកទៅបិទមួយជើងកទៅមួយដល់មួយរៀងមួយហើយតែទៅប៉ុន្តែប៉ុណ្ណឹងចាប់ទៅខុសមកលុបបាត់ស្មារតីសេចក្តីគេហៅថាសាលៈសោកោសេចក្តីណែសោកៈសាលៈបាននៅរសោគឺសេចក្តីសោកវាសោបាញ់ចំមកចំបេះដូងហាំងនៅនឹងនំងណែសោកៈសាលៈសោគឺសេចក្តីសោកយើងទៅជាស្ត្រីមួយគ្មានស្មារតីស្អាតជួសពុតជួអោអរត់ទៅនំងវាគេទៅដើរជុំរៀបរាប់កូនមួយខ្លែងចាប់កូនមួយទឹកគួយដៃព្រៃស្លាប់កណ្ដាលផ្លូវមេត្តាបិតាទៅរលំផ្ទះគេយកទៅដុតលើជើងស្គាល់ទីមួយនឹងនិយាយត្រូវតាមខ្លួនអូនយាយយើងយំយំនឹងសោទៅហត់ទៅទីបំផុតស្ត្រីមានឧបនិស្ស័យនឹងប្រាក់តាមពុតលៀនកតាំងអភិនិហាតាំងអំពីប្រពុតបកមុខតរៈអស់មួយស្វែងនេះកាប់ហើយហើយជាអេតតកៈផ្នែកខាងវិន័យធម៌ព្រះជាម្ចាស់ក៏លើកឃើញយើងម្ដងចា៎នៅចំកណ្ដាលពុទ្ធបរិស័ទដែលកំពុងទេសនានៅវត្តគិតពុទ្ធលោកកថាគ្រូពេទ្យពិសេសដ៏ស្ទីក្រៅអំពីតថាគត
មិនមានចិនណាអាចជួយនាងវណ្ណាចារបានទេមានតែតែគឺតែថាគាត់ទាំងឯងទឹកជួយបានស្ត្រីនេះមានអភិនហាកសានអស់មួយសែនកាប់ហើយចាខាងដើមគឺប្រោប្រពន្ធព្រងបលៀមប្រាក់បកតមុតតរៈបានតែងតាំងស្ត្រីម្នាក់ជាភេរីគេហៅថាអេតតតៈផ្នែកខាងវិន័យធម៌នាងក៏តាំងជាក្រែងប្រាថ្នាក្នុងប្រពន្ធបកតមុតតរៈថាដល់អំណាចនៃកុសលធម៌នេះសូមឲ្យខ្ញុំទៅអនាគតបានជាវិន័យធម៌មួយរូបជាភេរីក្នុងសំណោមនៃវិន័យធម៌ទាំងឡាយពេលនោះឯងប្រសមាសង្ឃុតបពុត្រៈលោកក្រោសំណាញ់យានទៅឃើញថាយាននេះនឹងត្រូវបានជាប្រវិន័យធម៌ផ្នែកខាងវិគមីនៅក្នុងប្រពុទ្ធសំណាក់គូដំឈ្មោះនាងរាជានេះវាថាជាកតុបវាតែកាប់ហើយនឹងប្រពុទ្ធលោកជាសំណាញ់យានទៅឃើញណាដល់ឃើញរាប់មកព្រះអង្គលោកថាដូច្នេះតថាគតនៅទីណាចូលនាងណាចារតមកកណ្ដថាគតមានស្មារតីឡើងដូចអត់ថានទាំងទៅយើងរត់មកហ្មងរត់មកមានស្មារតីគេខាត់ដែរប៉ុន្តែថាកុំខាត់ឲ្យចូលមកមានស្មារតីស្រាតស្មារតីអង្គុយមានបរោះម្នាក់បោះពួកមួយឲ្យទៅបានយកមកហុំកាយចិត្តទៅហើយទូលថាបងពុតព្រះអង្គសូមព្រះអង្គជាទីពឹងហើយជួយគិតកូនមួយត្រូវផ្សែងចាក់កូនមួយត្រូវទឹកគួយប្តីត្រូវស្លាប់បណ្ដាផ្លូវក្រុមញាតិត្រូវស្លាប់ដោយចោះជុកហើយគេយកទៅដុតលើជួយជាស្គាល់តែមួយប្តឹងព្រះហ្នឹងណាហើយគេរកជួយពិចារណាបានព្រះថាណែនាងរាជាមានចង់និយាយយ៉ាងណាមានចង់និយាយថាកូនរបស់នាងមួយត្រូវទឹកគួយត្រូវខ្លែងចំកូនមួយត្រូវទឹកគួយហើយប្តីត្រូវស្លាប់កណាផ្លូវក៏មានទាំងឡាយត្រូវខ្ចោខ្ជួបបាក់ផ្ទះហើយគេដឹកលើជើងស្គរទៅមួយយ៉ាងណាមាននាងដាចាទឹកមហាសមុទ្រតពួនតិចទេចិត្តនៃតែនាងយំព្រាត់រឿងកូននោះមិនមែនមួយទេនៅមិនមែនកូនមួយទេកូនវានឹងមួយច្រើនណាស់ពីបឋមជាតិមកនោះកូនយុទ្ធរបស់នាងនឹងមួយច្រើនណាស់ហើយនាងរវល់ទៅយំមកជាតិនឹងជារវល់ដល់ព្រាត់ទៅកូននឹងយករាប់ទៅចឹងចិត្តនៃយើងច្រើនជាទឹកមហាសមុទ្រទៅទៀតថាតែប៉ុណ្ណឹងយើងធូរតែធូរតែអោសេចក្តីព្រាត់ព្រះរបស់ស្មអញនេះវាមិនមែនតែក្នុងបច្ចុប្បន្ននេះណាតូនសោះប្តីសោះមេត្តាសោះរកដងមិនស្គាល់ដូច្នេះការយំការសោកសង្រេងនេះឥតណីព្រោះទឹកភ្នែកនេះវាហូររត់ដើមឆ្ងាយទៅហើយប៉ុន្តែវាទុកទៅយ៉ាងណាក៏វាហើបមកសេចក្តីសោកធូរស្រាលបន្តិចបានព្រះអង្គលោកថែមថាណែយើងរាជាមានសូមយល់ថាកូនទាំងឡាយមានណែនតែតាមទឹកមានមិនមានក្នុងថ្ងៃខ្លោចមាតាបិតាមានណែនតែតាមទឹកមានមិនមានក្នុងថ្ងៃខ្លោចហើយពុំទាំងអស់មានណែនតែតាមទឹកមានមិនមានក្នុងថ្ងៃខ្លោចលៀនលៀនដល់ចា
កូនទាំងឡាយមិនមែនជាទីពឹងទេប្តីទាំងឡាយមិនមានជាទីពឹងទេហើយពងទាំងឡាយមិនមានជាទីពឹងទេនៅក្នុងថ្ងៃមិនជុករួចចូលមកដល់បកគោដូចលើក្រែស្លាប់ជូនទាំងឡាយមានកូនជាដើមមិនមានជាទីពឹងទេបងបងទាំងឡាយគេដឹងនៅរឿងនេះហើយទើបបានគេថិតនៅក្នុងសល់ដល់សង្ឃៈសម្រួមក្នុងសិនហើយជំរះផ្លូវធ្វើដំណើរទៅកាន់អគមជាស្ឡប់គឺប្រសិទ្ធិចប់ជាថានឹងយើងដល់ការស្វាងចែបានសម្រេចសោតាបតិផលនេះណារូបអតីតកើតឡើងហើយរលត់ទៅក្នុងអតីតមិនមាននៅក្នុងបច្ចុប្បន្ននេះទេរូបបច្ចុប្បន្ននេះកើតឡើងហើយនឹងស្លាប់ទៅទុកផ្ទៃលួយទៅក្នុងបច្ចុប្បន្ននេះមិនមាននៅក្នុងអនាគតទេរូបជាតិក្រោយផ្សេងកើតឡើងហើយលុបទៅមិនមាននៅក្នុងទីដទៃទេកោតបីម៉ែឪយាទមិត្តរដ្ឋសម្បត្តិពេលក៏មកដល់ប្រអប់ក្នុងអតីតដែលកាលឡើងហើយបាត់ទៅក្នុងអតីតមិនបានស្លាប់មកយកមកជាមួយទីយល់ទេលើកទៅអស់ហើយអញ្ចឹងអ្វីដែលមាននេះកំពុងមាននេះមានកូនអត់កូនមានស្បែកអត់ស្បែកមានម៉ែមានឪមានទ្រព្យសម្បត្តិទាំងអស់នឹងទៅបញ្ចប់ជាក្នុងថ្ងៃស្លាប់ដូចគ្នាទាំងអស់បាត់តោទាំងអស់អត់មានជាក្រោយកាលឡើងទៅស្អាតចាស់តាមប្តីផ្សេងកូនផ្សេងទ្រព្យសម្បត្តិផ្សេងកើតឡើងដល់ពេលស្លាប់ទៅបោះចោលអស់មកតាមទៀតនេះពុទ្ធិយមវិញ្ញាណពុទ្ធិយមវិញ្ញាណនេះប្រាជ្ញាឃើញទាំងហើយពុទ្ធិយមវិញ្ញាណដូច្នេះមានអីបពុទ្ធជនយើងខុសអំពីព្រះអរិយបពុទ្ធជនបើតែស្លាប់គេថាខ្ញុំមេម៉ាយគ្មានប្តីទេបើសិនជាគេនៅកំបងគេថាគេក៏គ្មានប្តីដែរបើមានតាវិតាគេស្លាប់គេថាខ្ញុំមានតាវិតាទៀតទេតែបើសិនជាប្តីគេនៅគេថាខ្ញុំមានប្តីខ្ញុំមានកូនប្រហារយៈលោកអត់និយាយដូចគេទេលោកថាប្តីខ្ញុំក៏មិនមានទេម៉ៃហាំងបតិមភ័យប្តីខ្ញុំរបស់ខ្ញុំមិនមានទេម៉ៃហាំងបតតធិរណិតណិតទេកូនស្រីកូនប្រុសរបស់ខ្ញុំគ្មានទេម៉ៃហាំងទីហាំងណភេទៀតរបស់ខ្ញុំគ្មានទេខ្ញុំមិនមានស្ដីខ្ញុំមិនមានមានខ្ញុំមិនមានខាងទុកទាំងអស់គឺខ្ញុំជាបុគ្គលគ្មានទាំងអស់យល់ទេប្រារយៈលោកនិយាយចឹងព្រោះអីព្រោះលោកដឹងថាលោកវាស្លោះគ្មានចឹងយូរហើយទីទៀតគ្មានហើយឥឡូវនឹងគ្រាន់តែឃើញគ្នាចឹងបានតែគិតគ្នាដល់ថ្ងៃស្លាប់គឺជាថ្ងៃចប់នៃកម្មនេះដូច្នេះលោកអត់មានឧបងអត់មានសាំងទេដល់ហើយប្រារយៈទាំងឡាយកាលណាបើលោកនឹងសូវសម្បីផលទេស្មានហើយសម័យព្រះលោកទៅឈ្មោះអស់លោកទៅអ្នកខ្លះវាស្ដីទៅគួរអ្នកខ្លះវាប្រពន្ធទៅគួរអ្នកខ្លះវាកូនទៅគួរគួរវាស្ងៀមក្នុងថ្ងៃស្លាប់ជិតថយប្តីស្រីទៀតប្រពន្ធផ្សេងកូនផ្សេងទៅទៀតហើយបើចឹងប្តីជាតិនឹងគិតមិនកូនជាតិនឹងគិតមិនអញ្ចឹងវាជារឿងមួយកើតឡើងដែលកើតទុកមែនទេអត់មានអីបុតិយបយានឧបសនាយានិកចាមកឲ្យឃើញចឹងអត់ទេដែលមកប៉ះបាត់ទៅវិញតែហ្នឹងតែលោកពូថាត្រឹមតែជាការឃើញទឹកខំត្រឹមតែជាការឃើញ
សត្វសង្ឃព្រមតាយិកាថាបុត្រខំព្រមតាយិកាបោះជាតាំងព្រមតាយិកាណាអង្គរតបច្ច័យទាំងអស់ព្រមតាយិកាឃើញមកដល់បាត់ទៅវិញការជួបជាបច្ច័យនៃការបែកការលឺជាបច្ច័យនៃការរលត់ការស្បះជាបច្ច័យនៃការបាក់ការដឹងជាបច្ច័យនៃការមិនដឹងអញ្ចឹងណាអញ្ចឹងដោយលោកជ័យលោកតាប្រកាសណាហើយខ្ញុំក៏ដល់ស្មារតីដែរហើយនឹងជាចំភៃអស់នេះយើងជួបគ្នានេះជាបច្ច័យនៃការព្រោះអញ្ចឹងណាណាពីទីព្រោះពីអស់ហើយជួបអញ្ចឹងពីទីបែកអស់ហើយឥឡូវនឹងជួបបែកជួបបែកមួយថ្ងៃមួយថ្ងៃមិនដឹងប្រមាណដងទេអញ្ចឹងណាពេលណាប៉ះភ្នែកជួបកលែងភ្នែកបាត់ដល់គ្រប់មួយខែ11ខែអានោះស្លាប់តែបាត់មែនទេបាត់ហើយអាចជួបឆ្នាំក្រោយទៀតតែដល់ទីបំផុតថ្ងៃស្លាប់គឺយើងបែករហូតលែងជួបហើយរូបផ្សេងដូរដូរសបកដូរគ្រឿងក្នុងចិត្តអស់កង់ទៅជាម៉ូតូម៉ូតូទៅជាឡាននេះអស់ហើយស្លាប់អស់អញ្ចឹងយើងមិនបានស្គាល់យកអ្វីដែលក្នុងអតីតមកទេហេតុអ្វីបើជាអ្នកយំរបស់ទៅបែកក្នុងបច្ចុប្បន្នគឺអ្នកយំទៅរឿងប្តីអ្នកស្លាប់ចុះប្តីចិត្តមុនអ្នកមិនគុំមិនយំផងហើយនៅនឹងយើងគិតនេះអ្នកចៅគួរមិនសើព្រោះជាប់កូននឹងបច្ចុប្បន្នហើយចុះកូនជឿមិនមិនគុំអ្នកមិនគិតផងតែអ្នកស្លាប់យូរហើយនោះប្រាប់យកលោកគិតទៅនោះបានលោកដូចស្មានយល់ថាដោះស្រាយចំណងគឺឈប់គិតយល់ទេដោះស្រាយចំណងគឺការឈប់គិតតែប៉ុណ្ណឹងការឈប់គិតចប់ហ្មងដោះស្រាយចំណងគឺជាការឈប់គិតគឺជាការលះបង់ជឿថាថ្ងៃណាក្រោយអង្គពីរនាំនេះឈប់តែប៉ុណ្ណឹងយ៉ាងណាណាទីបំផុតនៃការលះបង់ខ្លួនទីបំផុតនៃការលះបង់គឺជាការឈប់ហ្មងឈប់ស្វែងរកឈប់សំសំណាអវតៃទៅព្រោះដល់អយុទៅទៅនឹងទៀតបាត់ចោលហើយអញ្ចឹងបានជំនាញនិទានខ្លះទៀតទៅគេយកពេលវិខុម្អងណាសម្រាប់ព្រះលោកមានភរិយាមានកូនអញ្ចឹងដល់លោកឃើញស្រន់ទៅលោកទៅបួសទៅដល់លោកទៅបួសទៅថ្ងៃក្រោយនោះបោះមកក្រុងសាលវិថីវិញប្រពន្ធកូនមួយបបាក់ចាំមកយកទៅប្រគល់ឲ្យតាវាវិញលោកឡើងធ្វើខនពេញយើងយកកូនទៅមកយកទៅដាក់ពីមុខលោកគាត់ក៏លែងឃើញខ្មិចទៅមកកូនក៏មិនមានប្រពន្ធក៏មិនមានធ្វើយកគេមកហេមិនប្រោមើលក្តីកូនឲ្យយប់ឲ្យយប់ថយតិចតាមមើលមើលអត់បើកផ្ទៃទៅរហូតបាត់រហូតលោកលោកកាត់ណាលះបង់ណាជុកគិតទៅគេស្អីទៅទីបំផុតម្ល៉េះយកខ្លួនទៅវិញទៅព្រះសម្ដែងថាងារវិខុសទាំងឡាយមកចូលថាគាត់មកនៅក្នុងព្រៃជាអ្នកមិនអើធ្វើនឹងអ្វីទាំងអស់ទើបឈ្មោះថាជាអ្នកឈ្នះនៅវិញអញ្ចឹងមនុស្សចេញបួសលះបង់កិលេសគ្មានកំណត់ទេបាត់ហើយអ្វីបីកដាលបីចាស់តែគេយកដឹងក្នុងពេលណាគេចេញក្នុងពេលនោះហើយមានជំនាខាត់បានទេ
្នុងកសលក្នុងបរិយាយជាសាមញ្ញជាអាស្រុកមួយចេះតែមានហើយតែបើសិនដល់ពេលស្លាប់វាថាយ៉ាងមិនដែរណាអេទៅវាថាទោះសម្អាចាំចេះឲ្យចុះដល់ស្លាប់មិនគួរឲ្យស្លាប់ទៅតើដែរមិនគុំខាត់ចាំចង់ជួយបើឲ្យសិនមកដល់ស្លាប់ចប់ទាំងអស់គ្នាទាល់ទ្រក់ទាំងអស់គ្នាមានអាណាមួយនិយាយថាកូនវានៅ5កូនវានៅ3កូនវានៅ4អត់ទាំងអស់ពីនៅក្មេងនៅអត់ទាំងអស់ដល់ថ្ងៃស្លាប់នឹងគ្មានអាណានិយាយនិយាយទៅអីគឺមិនចេះយុគខ្ញុំអស់យើងតែគ្នាមួយតែគ្នាអសារនៅគេនិយាយតែបើនៅរួចគេថាយកប្រាស់អាយុយកទៅខ្លួនតែយើងមិនធំក៏នឹងហួចបានចេះតែបានហើយគាត់ថាហួចបានវិញនៅរជាប់អញ្ចឹងហើយអ៊ីចឹងអ្នកមានបីមានកូនព្រៃកាលះចុះអ្នកគ្មានព្រៃកាស្វែងរកគួរដែរឬទេគួររៀនអត់មានគួរស្វែងរកទេហ៎គួរស្វែងរកប្តីហ៎ណាបើយើងគិតតាមធម៌ណាអ្នកដែលគ្មានប្តីគួរស្វែងរកប្តីទេគួរស្វែងរកកូនទេគួរស្វែងរកប្រពន្ធទេគួរស្វែងរកទ្រព្យទេបើសិនតែអ្នកមានទីលះណាយណាអញ្ចឹងអ្នកមានមិនគួរស្វែងរកទេអញ្ចឹងត្រូវទៅលះបងចប់នៅត្រង់បឋមអ្វីអ្នកបានគេចេញបួសផងទៅអស់មិនមានបលណាបលបានណាអូយបាននៅលើសូវបីដាកោនទៅបួសនិយាយពីអនអូយអផងឯងអ្នកបលមាននឹងរូបល្អបោះដូចកាឈប់បើគេទៅដំឆើមពេកបើយើងមិនដឹងឲ្យទៅណាមនុស្សសហបដីស្បាច់ចូលទៅដំឆើមពេកមិនទៅគប់ថាបីតាថើកូនអញកើតក្នុងគ្រាមសួរទៅវិញកូនស្រីហ្នឹងដូចតើតួកូនអូនទៅបួសផុតទៅមកបួសទៅបច្ចុប្បន្នផងអស់ដំណឹងហ្មងអញនឹងឲ្យទៅណាវិញទៅឲ្យទៅព្រះហ្មងយើងមកបលហ្នឹងគ្រាន់តែទៅសួរទៅបីតាខ្លួនថាអូយអតែបួសបាទបងប្រោនណអត់មានរឿងអីសោះចាប់ត្រឹមអញ្ចឹងអ្នកមានគេទៅតាមមិនបាច់តាមមានទេគេទៅស្បែករត់ការមិនមានហ្នឹងហើយពេលអ្នកមានលះបងហ្នឹងណានេះនេះដល់ច្រើនហ្នឹងចិត្តទៅផងហើយសំលះបងហើយអញ្ចឹងយើងទៅដឹងថាអ្វីដែលមានអ្វីដែលគ្មាននៅក្នុងធម៌យើងមានពីរពាក្យមួយថាគ្មានពាក្យមួយថាមានតែនឹងរកមានមិនបានណាហ្នឹងយើងពាក្យពីរមានទៅហើយស្រីពាក្យថាយេមកយេមកទៅសុខទៅសៅនោះទេវតាថែតាពាក្យថាមានគឺបញ្ញាខណ្ឌតែនឹងរកមានមិនបានព្រោះមានវិយៈយល់ទេបញ្ញាខណ្ឌនឹងមានតែនឹងថាមានមិនបានបើព្រះសម្ដេចធម្មនេះវាខុសទាំងឡាយធម្មជាគ្មានសោះបាយជាមានមានហើយបាយជាគ្មានទៅបញ្ញាធម៌រូបមានប៉ុន្តែលទ្ធភាពវេទនាមានតែលទ្ធភាពនេះអញ្ចឹងបានន័យថាបញ្ញាវាគ្មានទៅហើយទៀតថាម៉ែឪបងប្អូនសុខទុក្ខមនុស្សទេវតាទាំងអស់នឹងគ្មានហើយទៀតថាបញ្ញាអ្នកបរមត្ថធម៌រូបធម៌នេះមធម៌មានហើយទៅលោកថាគ្មានទៅវិញទេវិជ្ជាបានលោកប្រាស់ខាងលោកព្រៀបដោយព្រៀបសម្លេងផ្ទិត
កនឹងប៉ុណ្ណឹងមនុស្សក៏ចង្អើសម្លេងពេញស្ទៀនសោះបែរជានេះមានហើយបែរជាខ្ញុំទៅមនុស្សវិខលចង្អើសម្លេងពេញពិចារណាអស់សម្លេងពេញដែលលន់ឬឡើងมันមានមកពីកំណោលនៅសម្លេងពេញពីមុនទេចឹងទេដែលมันស្គាល់ឬសូសម្លេងមានកំណោលសម្លេងពេញទេស្រាប់តែឮសូសម្លេងចឹងសម្លេងពេញនេះស្រាប់តែកើតឡើងมันមានមកពីកំណោលនៃសម្លេងពេញទេស្រាប់តែឮសូតែងរលត់ទៅចឹងទេហើយរលត់ទៅទៅកាន់ទីណាទៅកាន់ទីណាក៏អត់ដែរហោមឃើញទៅនៅទីណាទីកាន់ទីណាហើយទៅកើនៅក្នុងកំណោលណាអញ្ចឹងបោះវាបែរជាទៀតអញ្ចឹងសម្លេងពេញកើតឡើងដោយអីដោយបាច់បាច់គឺដើមទឹកប្រដាប់ដេញនិងបរិះនិព្វិយមដេញទឹកយ៉ាងណាមិញរូបវេទនាសញ្ញាសង្ខារវិញ្ញាណខណ្ឌបញ្ញាក្នុងបច្ចុប្បន្ននេះកើតឡើងមិនមានយកពីអតីតមកទេបញ្ញាខណ្ឌនិងអតីតកើតឡើងផលអស់មកវិញមកលោកហ្នឹងមានតែស្រាប់តែកើតឡើងមានមានហើយបែរជាលុបទៅវិញដោយសារអីដោយសារអវិជ្ជាតណ្ហាឧបាទានកម្មយល់ទេបច្ច័យនឹងវិមានបានបញ្ជាក់ទៅឲ្យតឥឡូវទៅឲ្យតទៀតមកវាហ្នឹងដូច្នេះការពីដើមយើងមិនដឹងឥឡូវយើងដឹងហើយលះបង់នៅទីដីប្រកាសយល់ទេនេះណាលើកតាមនឹងគោលសាលាប្រកបបាបក៏មិនធ្វើបុណ្យធ្វើឲ្យក៏មិនប្រកបទៀតអាបាបមិនធ្វើសម្រាប់សត្វអត់មួយគីអត់ទៅស្រឡាញ់ដីទីអត់តែមានធនធានផ្សព្វផ្សាយក៏អត់ទៅដឹងអត់បាបធ្វើហើយឥឡូវបន្តក៏មិនជាប់ទៀតហ៎បញ្ញាបាយនេះក៏សាងវិហារក៏សាងសាលាក៏សាងទីតែក៏សាងផ្លូវខ្នងធ្វើបោះវិស័យ4កត់វាសាលាធ្វើទាំងអស់តែអត់ជាប់យល់ទេអបខាននេះរបស់អញអបខាននោះរបស់អញចុះចិត្តទៅនៅណាទៅនៅត្រង់ថានេះក៏មិនមាននោះក៏មិនមាននេះក៏មិនមាននោះក៏មិនមានតបតនេះនេះបាបក៏មិនមានវិហារក៏មិនមានកត់ក៏មិនមានសាលាក៏មិនមានមានដងពីណាសូម្បីខណ្ឌសញ្ញារបស់ស្មអញក៏មិនមានដែរយល់ទេយល់អត់ណាអញ្ចឹងសង្ខារទាំងពីរឧបាសនកសង្ខារដែលជាអច្ឆតកវត្ថុដែលជាអច្ឆតកសង្ខារនៅខាងក្នុងយើងរឿងតែតងូយើងគោះគឺរូបាសនកសង្ខារដែលជាពីរវត្ថុគូកបីមន្តជាជ្រូកមនុស្សបងប្អូនទាំងអស់ក៏វាគឺអនុបាសនកសង្ខារដែលជាពីរវត្ថុគាត់វិយសាលាដីស្វែងដីតាក៏គ្នាអញ្ចឹងនៅក្នុងថ្ងៃស្លាប់គូសូមទាំងអស់រលឹកអស់នៅសល់តែវិបាកមានបច្ច័យជាហេតុអញ្ចឹងយើងរលឹកនឹងចោលលើលះបងចោលទៅមែនរបស់អានអញ្ចឹងបានជាបតីប្រារយៈលោកធ្វើអ្វីលោកម្ល៉េះជាគុណអំពីជនណាឡើយហើយសេរីយ៉ាចិត្តយល់ទេណានេះលោកធ្វើនឹងគ្រាន់តែធ្វើធ្វើទៅដល់ថ្នាក់លោកធ្វើសមាធិគ្រាន់តែដល់មកធ្វើធ្វើទៅគឺបានសំខាន់ដែលធ្វើទៅគឺក
ពោះសំអីចូលធ្វើទៅតែនឹងអត់មានចង់បានសម្រៃអំពីអ្វីក៏មកនេះយើងឲ្យអីនៅស្រីគឺយើងអត់ចង់បានអ្វីពីនឹងវិញទេអត់ព្រោះថាយើងចំណងអញ្ចឹងយើងណាចំណាក់ចិត្តថាចង់បានអ្វីពីនឹងគឺចំណឹងចំចោលទៅទៀតគឺបំគឺចោលទៅទៀតនឹងជាហើយបញ្ញាបហើយណាណាយកបងចោលអត់ហើយចុះព្រោះឃើញគេយកតើនឹងគេយកលុបទៅនៃសង្ខារផងអ្នកធ្វើបនស្លាប់ទៅទៅតើខាងទូអ្នកធ្វើបាបស្លាប់ទៅទៅខាងនោះអ្នកមានបនបាបលះបងហើយអស់អាយុទៅប្រតិភូតាមត្រង់នេះគឺប្រតិភូព្រោះมันជាប់នឹងខណ្ឌបច្ចុប្បន្នអ្នកអត់ទៅយកយកណាអត់ទៅយកយកយល់ទេចាប់ជាប់ទេអវ័យមកខ្វះការខោបតិយៈបាត់ទៅវិយៈមើលតន់សម្លឹងបោះខាងបតិយៈបាត់ទៅវិយៈលឿនណាស់ហោះណាបតិយៈវិយៈព្រោះបតិយៈវិយៈជាប់ឡោអលុកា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 លុអវ័យបោះទៅមកបតិយៈវិយៈបាត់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 អ្វីបានថាបាក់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 មកហើយណាបតិយយបាក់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 ហើយបាក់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 ខ្យល់ដង្ហើមពេញចូលកើតបាក់កើតបាក់រៀនកើតចំនួនសាររត់តតគ្នាបរិចិត្តដឹងបាក់ដឹងបាក់ដឹងបាក់យល់ទេអញ្ចឹងបានលោកថាព្រមតែការដឹងនោះនេះកលេសឃើញបានអបមកហើយព្រមតកាឃើញព្រមតកាលឺព្រមតកាប៉ះតែបើសិនជាបានចូលទៅដល់ក្នុងចិត្តចិត្តដឹងហើយព្រមតកាដឹងលើចោលលែងលែងចិត្តអីហ្នឹងអត់មានអាណានចេះអាណានចេះយីនេះចេះយីនោះចោះអត់ព្រមតកាឃើញព្រមតកាដឹងចោលដឹងហើយអលុតបាត់កុំឲ្យចូលចំពាក់ក្នុងការដឹងទៀតកាលណាចូលទៅក្នុងការដឹងគឺវិញ្ញាណវិញ្ញាណបាទានខណ្ឌណាវិញ្ញាណបាទានខណ្ឌណាដឹងហើយដឹងងប់ចាំនៅលោកគូរត់ទាំងវិញដឹងនឹងគេទៅបាត់អស់ប្រាំថ្ងៃឯងនៅតែលោកគូរឿនគេនឹងនៅតែដឹងនៅតែសាររឿងយកមកភាសាគិតគីវាចេះវាចេះយាយនេះវាចេះបាបវាចេះវាគ្មានចេះតបសោះព្រោះតែរឿងដឹងប្រហែលជា5ថ្ងៃគេទៅបាត់ហើយឯងនៅតែរឿងដឹងហ្នឹងហើយវិញ្ញាណបាទជាមិនខាងនេះមកកាន់ក្នុងរឿងវិញ្ញាណវិញ្ញាណដឹងខ្លួនឯងហើយរងគប់រងទួលដោយសារវិញ្ញាណខ្លួនឯងយល់ទេគាត់ហ្នឹងយាមបោះហ្នឹងមកជិះមួយម៉ាត់ទៅបាត់ឯងនេះលឺហើយបាត់ទៅដល់ស្រែដល់ទៀតដល់ថាយាមបោះជិះបើស្មិតមិនអត់បានដឹងថាហ្នឹងវាចោលថាវារត់អត់បានដឹងដល់កម្លែងហ្នឹងថាលត់មកហើយនៅខាងនោះជាប់អារិនបឹងនៅលោរត់ជាប់និយាយណែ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 រហូតដល់ស្បែកក៏ហើយដែរយើងយកឈើជួយប្រោព្រោះរឿងសេចក្តីសំខាន់ក្នុងការដឹងក្នុងការចាំក្នុងការសោយណាក្នុងការគិត
អញ្ចឹងដូច្នេះសោយខ្លួនឯងចំខ្លួនឯងកំណត់ខ្លួនឯងដឹងខ្លួនឯងចាញ់បោកខំខ្លួនឯងយល់ទេរូបទៅបាត់ចាញ់បោកខំខ្លួនឯងចាញ់បោកវេទនាខ្លួនឯងចាញ់បោកបញ្ញាខ្លួនឯងចាញ់បោកសង្ខារខ្លួនឯងចាញ់បោកវិញ្ញាណខ្លួនឯងជួយទៅបាត់មួយខែពីរខែឯងនៅតែលប់លប់ធូរនៅខំក្រៅក្រហាយខំក្រៅក្រហាយទៅលួខាងចាញ់បោកវេទនាខ្លួនឯងចាញ់បោកកិលេសខ្លួនឯងយល់ទេចាញ់បោកចំខ្លួនឯងចាញ់បោកគិតខ្លួនឯងចាញ់បោកដឹងខ្លួនឯងចាញ់បោកខ្លួនឯងអត់អញ្ចឹងយើងត្រូវរៀនវិបស្សនានេះដើម្បីកំឲ្យចាញ់បោកវាសម្រាប់សញ្ញាសង្ខារវិញ្ញាណខ្លួនឯងយល់ទេការសារមកឡើងវាសឹងតែជាការសោយទេវាលុបទៅវិញអញ្ចឹងលែងគិតនិយាយកោដូចកំហុសដែលយើងនិយាយវាចូលឡើងហើយអញ្ចឹងកំឲ្យកើតទៅឬសរើរខ្លួនកំហុសអានឹងជាកំហុសមួយដែលកើតឡើងវាសម្រាប់បាត់ទៅទេឥឡូវគិតថ្ងៃគិតរឿងបច្ចុប្បន្នរឿងអតីតកុំយកមកគិតទៀតអស់ហើយនឹងវាលុបអស់ហើយគិតរឿងបច្ចុប្បន្ននឹងអង្គរិញាសម្រាប់មនុស្សរាប់រយនាក់បានមានរហ័សបើសាទៅរឿងត្រឹមតកាដឹកយល់នេះត្រឹមតកាសម្រាប់រាប់រយនាក់ណាអង្គរិញាណាទៅនៅពីមួយណាបងពីលោកមិនចូលចំពោះក្នុងការដឹកទូលេខគិតណារឿងអតីតឈប់គិតរឿងសម្រាប់សតរួចទីចាប់ប្តីជាប្រពន្ធជាពូពោះផាត់ទៅក្នុងគិតគិតរឿងអតីតរឿងអនាគតលែងគិតគិតរឿងបច្ចុប្បន្នកាលរលត់កុំឲ្យចូលចំពោះស្នងពីនិព្វានត្រង់មិនចូលចំពោះអ្វីបាត់ផ្សេងបន្តួចក្នុងបច្ចុប្បន្នព្រោះគេយកវិញណាដល់មកគុលពិចារណាឃើញការតើនឹងការលុបទៅចិត្តសំតបុរសតអាចទៅអាចទៅរហូតដល់តើឧបកិរិទ្ធណាយណានេះអោភឿតោតើសំលឹងណាអោភឿតោនេះបងពេលប្រាជ្ញាពិចារណាឃើញនៅការកើតការលុបនៃសង្ខាររឺទៅចិត្តបរិសុទ្ធទៅស្ដាប់ទៅតើអោភឿតោសំលឹងយានណាំប្រាជ្ញាធៀបផ្លោបៃធ្វើសេចក្តីឆ្អែតខ្លាំងចិនបើធ្វើសេចក្តីស្ងប់ខ្លាំងចិនតើខោសេចក្តីស្រួលខ្លាំងចិនអតិមោហៈសទ្ធាជាទុកបាក់ពីហោវិញ្ញាជាយមមមិនតឹងមិនធូឧបាទខានស្មារតីតឹងនឹងមុំល្អឧបេក្ខាចិត្តស្មើនិកងទៅសេចក្តីបើស្មើដល់អត្តវខំចំពោះនៅផលដែលខ្លួនធ្វើបានគឺសេចក្តីស្ងប់ហើយនេះកើតផងតើព្រលីតើរូបតើនិមិត្តសោកសារពើអញ្ចឹងបើកើតអញ្ចឹងលះបងតោអស់អត់ទេនេះជាឧបកិលេសណាយកតបលះវត្ថុណាមកប្រកបវត្ថុនោះជាវត្ថុនៃឧបកិលេសឃើញអីក៏អត់យល់ដែរនេះពិចារណាថាតើកើតការលុបនៃរូបជាមានបញ្ញាសង្ខារវិញខាងបញ្ញាការដើរឡើងខាងអរិយៈចំការជួបជាបច្ច័យនៃការបាយជួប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 បាយឃើញបាត់
លឺបាត់ធំបាត់ដឹងបាត់បាត់បាត់ងើអញ្ចឹងហ៎យើងរងឯងអញ្ចឹងមែនទេហ្នឹងដល់ប្រសាទរកឃើញចឹងនេះអស់ទៅសូន្យទៅឃើញពុទ្ធិយៈទៀតអត់មានអីសំសាលៀងមនាចាបច្ចតៃរឿងនេះមនាចានៅពេលសពថតទេសនាព្រះអង្គសពហើយដល់គួរអញ្ចឹងទៅចូលខ្លួនឯងទៅថ្ងៃមួយនឹងចាក់ទឹកទៅទៅចាក់ឈូលើជើងខ្សែព្រោះទៅបាត់ទៅចាក់លើពីខ្សែចូលបាត់ទៅថ្ងៃតិចតែលើបើខ្សែទៅឆ្ងាយបាត់ទៅចាក់ឈូអញ្ចឹងទៅចោលទឹកឡើងពុទ្ធិយៈបាត់ទៅវិញបានលើកប្រជាមកថាអោវិញទៅសត្វខ្លះចូលក្នុងវធម្មវិញស្លាប់ទៅក្នុងវធម្មវិញដោយទឹកខ្សែវិជ្ជាសត្វខ្លះចូលក្នុងវធម្មវិញស្លាប់ទៅក្នុងវធម្មវិញ